បាទសួស្តីមួយមួយម្នាក់ជាងធ្វើក្បាលបូមទឹកបាទថ្ងៃនេះយើងរៀបចំជីងទៅមួយឈុតនេះគឺជាឆ្នាំងមួយទឹក3កកាច់បាទដងប្រវែង3ម៉ែត្រហើយជាមួយនឹងឈុតជើងម៉ាស៊ីនបាទរៀបចំជូនបងប្រុសបាទទៅខាងក្រុងពោធិ៍សាត់បាទអរគុណច្រើនមែនទែនបងប្រុសបាទអានេះគាត់យកទៅប្រើជាមួយនឹងម៉ាស៊ីន direct ណាមួយមួយបាទអញ្ចឹងប្រភេទម៉ាស៊ីន direct យើងមានប្រភេទចាប់អឺតូតតតែម្ដងចាប់ direct ចេញពីម៉ាស៊ីនទៅបាទហើយបើមួយមួយចង់ប្រើប្រភេទច្រៀងចេះក៏បានដែរបាទយើងប្រើជាងខ្សែពៀនបាទយើងកលេយើងអាចដោះចេញចូលបានដូចម៉ាស៊ីនគោយន្តអញ្ចឹងបាទដូចខ្នាតជាមួយនឹងគោយន្តអញ្ចឹងណាបាទអានេះគេចែកយើងបាទមួយទឹក3កកាច់មួយមួយបាទធានាគុណភាពដែកក្រាស់ទឹកខ្លាំងជូនមួយបាទអញ្ចឹងឈុតបងគាត់គឺមានប៉ុណ្ណេះឯងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលមានម៉ាស៊ីន direct បាទចង់ប្រើអឺចាប់ direct បាទតែម្ដងក៏បានចង់ប្រើច្រៀងខ្សែពៀនក៏បានបាទបញ្ជាក់ជូនមួយមួយតែតម្លៃខុសគ្នាអញ្ចឹងសម្រាប់តម្លៃពុកម៉ែបងប្អូនចង់ដឹងច្បាស់chat ចូលមកក្នុង page ឬទំនាក់ទំនងចូលមកកាន់ page វណ្ណៈជាងធ្វើក្បាលបូមទឹកបានបាទយើងនឹងបញ្ជាក់ជូនពុកម៉ែបងប្អូនបាទនឹងរបៀបការប្រើប្រាស់អញ្ចឹងណាបាទអរគុណច្រើនមែនទែនមួយមួយតាមបណ្ដាខេត្តបាទ។